สุดได้ปนโอนศึกษาในศาสตร์ออกนี้แบบในนี้ขยมนมปนมาศึกษาภาษาอังกฤษองปีกาโซเซชั่วโมงชีภาษาอังกฤษแบบยังบนหนึ่งยังจูตลอดการโซเซชั่วโมงยังหมดดังองปีชวนจีเนี่ยแบบนี่คืออักษรลาตังอักษรภาษาอังกฤษแบบยังอักษรกรอมภาษาอังกฤษมีนประมาณตัวโอ้ดังกูดังหายนะแบบยังชมปรับตรูอักษรกรอมภาษาอังกฤษมีนมาไปประมูลตัวแบบยังอักษรกรอมภาษาอังกฤษมีนมาไปประมูลตัวคือตั้งปี A ระบบดอล Z hơi được nó ăn gà crom nấu tập bàn bên trái chia pi biết cứ chuyên trình nét hay nâng sạ và dân chuyên trình nét nâng sạ dân chuyên trình nét pizza ông lấy miền mà phải mùi tú sạ miền prang và sạ chum rọp sạ hay gà bên nút cứ chia chuyên trình nét mà sạ miền A I E U O បាទយើងស្រៈមាន5 A I E O U បាទក្រៅពីនឹងវាជាសញ្ញៈបាទចំណែកអក្សរខ្មែររបស់យើងគឺមាន33ទូបាទគឺ33ទូកខរហូតដល់អហើយយើងចែកចេញជាស្រៈផ្សេងទៀតភាសាខ្មែររបស់យើងដោយនៅក្នុងអក្សរភាសាអង់គ្លេសដែលអក្សរក្រមភាសាអង់គ្លេសមាន26ទូតែត្រូវបានបែងចែកជា2គឺព្យញ្ជនៈហើយនិងស្រៈបាទអញ្ចឹងយើងចូលមកដល់អំពីការប្រកបទៅជាអក្សរឡាតាំងអញ្ចឹងមុននឹងយើងចូលទៅដល់អក្សរការសរសេរឈ្មោះយើងត្រូវយល់ដឹងអំពីអក្សរភាសាអង់គ្លេសហើយនិងអក្សរខ្មែររបស់យើងបាទតើអក្សរភាសាអង់គ្លេសអក្សរអីស្មើនឹងអក្សរអីបាទអញ្ចឹងបងប្អូនត្រូវមើលទៅលើចំណាំជាមុនសិនគឺអក្សរពណ៌ក្រហមគឺជាព្យញ្ជនៈអក្ខុសៈបាទព្យញ្ជនៈអក្ខុសៈបានន័យថាសំលេងពួកអហើយអក្សរពណ៌ខៀវគឺជាព្យញ្ជនៈកុសៈបានន័យថាសំលេងអូបាទអញ្ចឹង K ស្មើនឹងអក្សរក KH ស្មើនឹងអក្សរខ K គួរ KH ខួរ NG ង CH ច CHH ឆ CH ជួរ CHH ឈួរ NH ញ័រហើយមួយទៀតគឺ GN ក៏ស្មើនឹងអក្សរញ័រដែរ B ដ TH អក្សរថ D ដួ TH ឈួរ N ណ T ត TH ថ T ត TH ឈួរ N ណ B ប PH ផ P ព PH ព M ម Y យ O រ L ល V វ S ស H ហ L ឡ O គឺ A បាទយើង LA នឹងគឺ O យើងហៅចូលក្នុងពពួកស្រៈបាទអញ្ចឹងយើងចាំទាំងអស់គ្នាបងប្អូនអញ្ចឹងយើងនេះគឺជាពួកអហើយនេះគឺជាពួកអូបាទអញ្ចឹងខ្ញុំដាក់ក្នុងសម្រាប់សម្គាល់ដល់អស់គ្នាអញ្ចឹងបងប្អូនអាចរៀនទៅប្រកបទៅតាមនឹងបានអញ្ចឹងយើងបន្តទៅស្រៈរបស់យើងបាទ